បើតាមការចុះផ្សាយរបស់សារព័ត៌មានជាច្រើនបានបញ្ជាក់ផងដែរថាឧត្តមសេនីយ៍សៀមដែលមានឈ្មោះថាជីរវ័ត្នមុងខ្លាំងដែលជាមេបញ្ជាការត្រូវបានសម្លាប់ឬក៏បាញ់សម្លាប់នៅត្រង់ចំណុចភ្នំ677ដែលភ្នំនោះគឺស្ថិតក្នុងទិសដៅអានសេះមុននេះបន្តិចចឹងសារព័ត៌មាននេះគឺបានចេញផ្សាយប្រហែលជា1ម៉ោងមុននេះមានក្តៅដែលទើបតែនឹងទទួលបានមុននេះបន្តិចកងទ័ពសៀមជាច្រើនអ្នកបានស្លាប់អំឡុងពេលធ្វើប្រតិបត្តិការឬក៏ធ្វើសង្គ្រាមតទល់ជាមួយនឹងប្រទេសកម្ពុជាជាពិសេសគឺមានមេទ័ពសៀមជាច្រើនរូបក៏បានស្លាប់ក្នុងអំឡុងពេលប្រតិបត្តិការធ្វើសង្គ្រាមជាមួយនឹងប្រទេសកម្ពុជាផងដែរដែលប្រទេសកម្ពុជាគឺធ្វើសង្គ្រាមគឺដើម្បីការពារទឹកដីដែលជាការឈ្លានពានរបស់ចៅសៀមបើតាមការចុះផ្សាយរបស់សារព័ត៌មានជាច្រើនបានបញ្ជាក់ផងដែរថាឧត្តមសេនីយ៍សៀមដែលមានឈ្មោះថាជីរវ័ត្នមុងខ្លាំងដែលជាមេបញ្ជាការត្រូវបានសម្លាប់ឬក៏បាញ់សម្លាប់នៅត្រង់ចំណុចភ្នំ677ដែលភ្នំនោះគឺស្ថិតក្នុងទិសដៅអានសេះមុននេះបន្តិចចឹងសារព័ត៌មាននេះគឺបានចេញផ្សាយប្រហែលជា1ម៉ោងមុននេះហើយក៏មានសារព័ត៌មានជាច្រើនបានចុះផ្សាយព្រមព្រៀងផងដែរហើយក៏បានសរសេរបញ្ជាក់បន្ថែមទៀតថាព័ត៌មានផ្លូវការសូមអបអរសាទរទាហានសៀមដែលជាទាហានឈ្លានពានមួយសម្បុកដែលបង្ហាញអំពីវីដេអូសកម្មភាពមួយអំពីការបើកបររថក្រោះបុកចូលបំផ្លាញខ្លោងទ្វារប៉ុស្តិ៍ព្រំដែននៅទិសខាងជុំតែនៅរសៀលថ្ងៃអង្គារទី9ខែធ្នូឆ្នាំ2025មុននេះគឺត្រូវបានស្លាប់ទាំងអស់ហើយចឹងសរុបមកគឺងាប់ទាំងអស់ចំនួន6នាក់ដោយសារតែវីរៈកងទ័ពកម្ពុជាដ៏អង្អាចក្លាហានរបស់យើងប្រើប្រាស់វិធានការការពារទឹកដីពីការឈ្លានពានរបស់ទាហានសៀមហើយនឹងការវាយបកទៅវិញដោយគំតិចចំគោលដៅបានយ៉ាងល្អបាទសូមបញ្ជាក់ផងដែរថាបច្ចុប្បន្ននេះខ្មោចទាហានសៀមចំនួន6នាក់នេះកំពុងតែស្អុយបាទនៅទិសជាំតែនៅលើទឹកដីកម្ពុជាពុំទាន់មានឃើញនរណាឬក៏ក្បាលអាណាអឺតមកយកទៅធ្វើបុណ្យនៅឡើយនោះទេចឹងសូមបញ្ជាក់ផងដែរថាទាហានទាំង6នាក់ដែលបើកបររថក្រោះបុកបាទបុកខ្លោងទ្វារប៉ុស្តិ៍ព្រំដែននៅតំបន់ជុំតែដែលបងប្អូនទាំងអស់គ្នាឃើញនៅតាមបណ្ដាញសង្គម Facebook ហ្នឹងគឺបច្ចុប្បន្ននេះគឺស្លាប់អស់ហើយដោយសារតែកងទ័ពកម្ពុជាវីរៈកងទ័ពកម្ពុជាបានធ្វើការវាយបកដើម្បីការពារទឹកដីដ៏ល្អរបស់យើងបាទហើយអ្វីដែលកាន់ពិសេសហ្នឹងគឺឧត្តមសេនីយ៍សៀមដែលមានឈ្មោះថាជីរវ័ត្នមុងខ្លាំងដែលជាមេបញ្ជាការក៏បានស្លាប់ផងដែរហើយបើតាមសារព័ត៌មានជាច្រើនទៀតមិនថាកងទ័ពចៅសៀមទេគឺទាំងមេទ័ពគឺបានពលីជីវិតឬក៏ស្លាប់ជាច្រើនប៉ុន្តែព័ត៌មានផ្លូវការរបស់ថៃនេះគឺគេអត់ចុះផ្សាយទេហេតុអ្វីបានជាយើងដឹងថាព័ត៌មានពីខាងពួកគេស្លាប់ដោយសារតែយើងលក្ខណៈយើងចេះភាសាហើយក៏យើងចូលទៅ website មួយចំនួនដែលជាមិនមែនជា website ផ្លូវការអញ្ចឹងហើយគឺយើងអាចដឹងពីព័ត៌មានតែម្ដងតកតងជាមួយនឹងការស្លាប់ហ្នឹងបាទអញ្ចឹងបើសិនជាមានព័ត៌មានអីថ្មីបន្ថែមទៀតខ្ញុំនឹងចែកម្លែកពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យបានដឹង